បាទជំរាបសួរប្រិមត្តជនដែលតាមដានការផ្សាយរបស់ព័ត៌មានតនហេតុការណ៍អង្គភាពសារព័ត៌មាន TVSB ដែលចំណាយផលគីផ្ដិតយករូបភាពនៅទីតាំងកន្លែងកថាហេតុដែលស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ3សង្កាត់ក្រាំងពង្រខណ្ឌនគររាជធានីភ្នំពេញនៅថ្ងៃទី7 ខែឧសភាឆ្នាំ2025គឺរថយន្តអាផាតមួយគ្រឿងដែលមានពាក់ផ្លាកលេខភ្នំពេញ 2AT 8181បានបុកប៉ះជាមួយនឹងរថយន្តដឹកដីមួយគ្រឿងនៅចំចំណុចទីតាំងកាត់ហេតុបណ្ដាលរងការខូចខាតផ្នែកខាងមុខទាំងស្រុងតែម្ដងបាទបងប្អូនឃើញទិដ្ឋភាពនឹងរូបភាពហើយបាទរងការខូចខាតទាំងស្រុងនៅតាមបណ្ដោយផ្លូវជាតិលេខ3នេះហើយក៏មានការបែកបំណែកកញ្ចក់ក៏ដូចជាកម្ទេចបាទដីបាទហើយកញ្ចក់រថយន្តនឹងបានបាទមកនៅលើសួនច្បារពូចៃទ្រង់ផ្លូវត្រង់ចំណុចទីតាំងកន្លែងកថាហេតុនេះបាទផងដែរបងប្អូនឃើញទិដ្ឋភាពនឹងរូបភាពហើយហើយមានទទួលបានព័ត៌មានឡាន2គ្រឿងគាត់បុកប៉ះគ្នាលឿនយ៉ាងម៉េចបងឡានខ្ញុំឃើញលឺបុកគ្នាខ្ញុំដាក់ថ្ងៃទៅឃើញឡានដឹកដីគេបត់មកអញ្ចឹងបាទឡានដឹកដីបានន័យថាឡាន2គ្រឿងគាត់ធ្វើដំណើរស្របទិសគ្នាបាទស្របទិសគ្នាប៉ុន្តែឡានដឹកដីគាត់ធ្វើដំណើរពីខាងមុខគាត់ធ្វើយ៉ាងម៉េចបងហ្នឹងហើយឡានទឹកដីគេនៅមុខបាទមុខហើយប៉ុន្តែក៏បត់បាទក៏បត់ឆ្វេងបងណាបាទបត់មកហ្នឹងបាទក៏បត់ត្រឡប់ក្រោយទៅយ៉ាងម៉េចបងបត់ទៅយកមកបត់ត្រឡប់ក្រោយវិញបងណាបត់មិនទេបត់ដូចឡានគេបាទនេះបងប្អូនឃើញនេះបាទរថយន្តបាទទឹកដីបាទគាត់បើកធ្វើដំណើរមកដល់កន្លែងទីតាំងកន្លែងចំណុចកាត់ហេតុគឺគាត់បត់ត្រឡប់ក្រោយបាទយើងមិនទាន់ដឹងថាការបើកបត់ត្រឡប់ក្រោយរបស់គាត់ហ្នឹងបាទត្រឹមត្រូវដែរឬទេពីព្រោះអីវាមានសញ្ញាចរាចរណ៍ដែលដាក់បង្ហាញបាទនៅទីតាំងកន្លែងកាត់ហេតុនេះបាទគឺជាសញ្ញាមួយបានន័យថាបាទมันអាចឲ្យរថយន្តបាទឬមួយក៏ម៉ូតូបាទគ្រប់ប្រភេទនៅត្រង់ចំណុចទីតាំងនេះបាទมันឲ្យបត់ត្រឡប់ក្រោយទេបាទប៉ុន្តែតាមប្រភពព័ត៌មានបឋមពីបងប្រុសនៅទីតាំងកន្លែងកថាគេថារថយន្តដឹកដីហើយរថយន្តអាផាតគឺគាត់ធ្វើដំណើរស្របទិសគ្នាបាទស្រាប់តែម្ដងទីតាំងកន្លែងកថាហ្នឹងរថយន្តអាផាតនេះបានបុកបាទពីក្រោយរថយន្តបាទដឹកដីខណៈពេលរថយន្តតាមប្រភពព័ត៌មានថាបត់ត្រឡប់ក្រោយបាទពេញមួយទំហឹងបណ្ដាលឲ្យរងការខូចខាតនៅផ្នែករថយន្តផ្នែកខាងមុខបាទហើយក៏មានរោគរបួសផងដែរត្រូវបានដឹកយកទៅធ្វើការសង្គ្រោះព្រាមនៅទីពេទ្យដែរបងប្អូនឃើញទិដ្ឋភាពនៃរូបភាពនៅកន្លែងទីតាំងកន្លែងកថាហេតុហើយបាទហើយបាទការនៃខ្លួនចរាចរណ៍នេះទុកឲ្យជំនាញផ្នែកចរាចរណ៍បាទធ្វើការបោះវែងបាទហើយខ្ញុំបាទជាអ្នកយកព័ត៌មានគ្រាន់តែធ្វើព័ត៌មានมันអាចបាទខាងណាខុសខាងត្រូវបងប្អូនឃើញនេះបត់ទៀតហើយបាទនេះមកដល់កន្លែងចំណុចហ្នឹងគឺគាត់ត្រូវបត់បាទនេះសិតតែរថយន្តដឹកដីបាទតែគាត់ធ្វើដំណើរមកដល់កន្លែងចំណុចនេះគាត់បត់ត្រឡប់ក្រោយហើយផ្លាកសញ្ញានេះបងប្អូនបាទដែលកំពុងតាមដានទស្សនាបាទតើផ្លាកសញ្ញានេះគាត់គេដាក់ដើម្បីកុំឲ្យបត់ត្រឡប់ក្រោយឬមួយយ៉ាងម៉េចបាទមកដល់ទីតាំងកន្លែងកាត់ហេតុនេះបាទស្រាប់តែមានរថយន្តដឹកដីបាទច្រើនតែធ្វើការបត់ចំកន្លែងទីតាំងនេះបងប្អូនឃើញនេះជាស្នាមកង់បាទរថយន្តដឹកដីតែបត់ត្រឡប់ទៅក្រោយបាទឃើញហើយបាទទៀតហើយបាទគាត់បត់ត្រឡប់ក្រោយទៀតហើយបាទនៅចំកន្លែងទីតាំងកាត់ហេតុនេះដែលខ្ញុំបាទផលសគីវងផ្ដិតយកជាព័ត៌មានបាទបងប្អូនឃើញបត់ត្រឡប់ក្រោយទៀតហើយបាទណាហើយនេះក៏ជាសារមួយផងដែរដើម្បីបងប្អូនបើកបរមានការប្រុងប្រយ័ត្នទាំងអស់គ្នាបាទនៅត្រង់ចំណុចទីតាំងកន្លែងកាត់ហេតុដែលរថយន្តបាទដឹកដីវាច្រើនតែបត់ត្រឡប់ក្រោយនៅទីតាំងកន្លែងកាត់ហេតុហើយមានផ្លាកសញ្ញាមួយផងដែរបាទចរាចរណ៍ដាក់បង្ហាញបាទយើងមិនទាន់ដឹងថាផ្លាកនេះគេដាក់ដើម្បីកុំឲ្យត្រឡប់ក្រោយឬមួយដាក់ឲ្យក្រន់តែល្អមើលទេបានជារថយន្តប្រភេទទឹកដីបាទគាត់ធ្វើដំណើរតាមបណ្ដោយផ្លូវជាតិល្បីត្រង់ចំណុចទីតាំងនេះគាត់មិនបានមើលឬមួយក៏គាត់មិនចូលរួមគោរពច្បាប់ហើយយើងមិនទាន់ដឹងថាខាងណាខុសខាងណាត្រូវនៅឡើយទេទុកឲ្យជំនាញផ្នែកចរាចរណ៍ចុះធ្វើការត្រួតពិនិត្យនៅទីតាំងកន្លែងហេតុដែលរថយន្តអាផាតបានបុកប៉ះពីក្រោយរថយន្តដឹកដីពេញទំហឹងបណ្ដាលឲ្យរងការខូចខាតស្ថិតនៅក្នុងបាទសង្កាត់ក្រាំងពង្រខណ្ឌនគររាជធានីភ្នំពេញនៅថ្ងៃទី7 ខែឧសភាឆ្នាំ2025ខ្ញុំបាទផលសគីសូមបញ្ចប់ការផ្សាយប៉ុណ្ណេះសូមអរគុណសូមជម្រាបលាក្រុមហ៊ុន Nanosat Cambodia ជាក្រុមហ៊ុននាំចូលនិងចែកចាយផលិតផលម៉ាកល្បីៗជាច្រើនដែលសុទ្ធតែជាផលិតផលដែលមានស្តង់ដារអន្តរជាតិថែមទាំងមានការធានាត្រឹមត្រូវចេញពីក្រុមហ៊ុន Ycam អ៊ីនធឺណិតជម្រើសដ៏ពេញនិយមសម្រាប់គេហដ្ឋាននិងអាជីវកម្មគ្រប់ប្រភេទទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ